លោកអ្នកបាននឹងកំពុងទស្សនាសកម្មភាពការងារនៅក្នុងរោងជាងចម្លាក់លោហៈមួយកន្លែងដែលមានទីតាំងស្ថិតនៅផ្លូវលេខ178សង្កាត់ជ័យជំនះខណ្ឌដូនពេញរាជធានីភ្នំពេញពេលយើងបានឈានចូលដល់ទីនេះយើងឮសូរតែសំឡេងញញួរដំលើដៃឆ្លាក់បន្លឺឡើងមិនដាច់រយៈលោកស៊ុំស៊ីនឿមលោកជាប្រធានបណ្ណាល័យសាលាមធ្យមវិចិត្រសិល្បៈនិងជាសាស្ត្រាចារ្យបង្រៀនផ្នែកសិល្បៈចម្លាក់ប្រាក់លោកកំពុងតែឆ្លៀតពេលវេលារបស់លោកមកធ្វើការបង្ហាត់បង្ហាញដល់បងប្អូនចំនួនក្រោយឲ្យបានយល់ដឹងពីការឆ្លាក់លោហៈគ្រប់ប្រភេទនេះបានត្រឹមត្រូវទៅតាមក្បួនខ្នាតពីដូនតាខ្មែរបានចងក្រងទុកមកចំពោះការងារនេះពិតណាស់មិនមែនថាយើងចង់ធ្វើនេះធ្វើនោះទៅតាមការនឹកឃើញនោះឡើយមុខការនេះគឺទាមទារឲ្យអ្នកធ្វើឬយើងអាចហៅថាជាជាងតងនោះត្រូវមានចំណេះជំនាញច្បាស់លាស់ទើបអាចប្រសូតបាននៅរបស់មួយដែលប្រណិតទៅបានពាក្យថាប្រណិតលោកអ្នកជ្រាបហើយដូច្នេះវាពិបាកណាស់តើត្រូវធ្វើដូចម្តេចដើម្បីឲ្យបានប្រណិតទៅតាមនិយមន័យថាឧត្តមថ្លៃថ្លាចិត្តចង់ស្រស់បញ្ចង់រលើបរលុងឆើតឆាយបាននោះយ៉ាងដូចនេះហើយទើបលោកស៊ុំស៊ីនឿមក្នុងនាមលោកជាអ្នកជំនាញនេះលោកតែងតែប្រយ័ត្នបំផុតក្នុងការបង្កើតឡើងនូវរបស់នីមួយៗលោកបានបញ្ជាក់ថាការងារចម្លាក់រាប់ចាប់តាំងពីឈើស្បែកនិងលោហៈគឺសុទ្ធសឹងតែបង្ហាញពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់ពិសេសគឺបង្ហាញពីអត្តសញ្ញាណជាតិតែម្ដងម្ល៉ោះហើយទើបរាល់ស្នាដៃរបស់លោកក៏ដូចជាការបង្ហាត់បង្ហាញដល់សិស្សនិស្សិតលោករមែងតែងតែប្រកាន់ខ្ជាប់ខ្ជួននៅក្បួនខ្នាតមិនដែលហ៊ានប្រហែសម្ដងណាឡើយដូច្នេះហើយទើបរាល់ស្នាដៃដែលបានបង្កើតឡើងយើងឃើញមានភាពរស់រវើកស្ដែងចេញឲ្យឃើញពីការប៉ិនប្រសប់របស់ជាងតោងយើងដែលខិតខំដាប់ឆ្លាក់បន្តិចម្ដងបន្តិចម្ដងរាប់ពាន់រាប់ម៉ឺនដងលើកញញួរដំលើដៃឆ្លាក់ច្នៃបង្កើតជារបស់ដ៏មានគុណតម្លៃដែលមិនអាចកាត់ថ្លៃបានយើងអាចនិយាយបានថាខ្មែរជាពូជពូកែឆ្លាក់បន្ថាថ្មឬលោហៈនោះឡើយឥឡូវនេះបើទោះបីថានៅក្នុងរោងជាងបងប្អូនកំពុងតែមមាញឹកក្នុងការបំពេញការងាររបស់គេហើយចំណែកឯលោកស៊ុំស៊ីនឿមលោករត់តែរវល់ណាស់ទៅទៀតលោកងាកទៅពិនិត្យមើលការងារបងប្អូនដែលកំពុងធ្វើការក្រែងមានការភ្លៀងភ្លាត់ដោយប្រការណាមួយផង
ងាកមកដាប់ឆ្លាក់កងដៃនេះផងតែបើទោះបីថាការងារប្រញាប់បែបនេះក្តីលោកនៅតែរីករាយផ្ដល់ឱកាសសំណេះសំណាលស្ដីពីការងារមួយចំនួនពាក់ព័ន្ធនឹងបច្ចេកទេសចម្លាក់លោហៈជាមួយក្រុមការងារកម្មវិធីគំនិតច្នៃបង្កើតរបស់ទូរទស្សន៍ BTV ដែលមានខ្លឹមសារជាបន្តបន្ទាប់ដូចតទៅជំរាបជូនដល់លោកលោកស្រីអ្នកនាងកញ្ញាផងដែរកម្មវិធីកំណត់ឆ្នៃបង្កើតមានផ្សាយជូនលោកអ្នកទស្សនាតាមកញ្ចក់ទូរទស្សន៍ BTV នៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង10ព្រឹកនិងថ្ងៃអាទិត្យវេលាម៉ោង11ថ្ងៃត្រង់សូមលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាជាបន្តបន្តដូចតទៅទីក្រុមនឹងជាទេមត្រីលោកនេះនឹងបាននឹងកំពុងតែទស្សនាសកម្មភាពធ្វើសម្ភារៈប្រើប្រាស់ពីលោហៈនៅពេលដែលនេះខ្ញុំចូលមកដល់លំនៅឋានរបស់លោកគ្រូឬសូសំឡេងលើថាមកមានយកាសំឡេងយយួរដំលើលោហៈមិនចឹងលោកគ្រូណាចាហើយនេះលោហៈអីគេលោហៈអីមកមានសុតហ្មងមានសុតបាទបាទនេះទឹកដប់នេះខ្ញុំស្មានថាកងដៃឬក៏លង្ហិនអីតែមាសកងមាសកងមាសហ្មងណាកងមាសអូនេះផ្ញើកងពាក់ដៃណាលោកគ្រូឯងតាមពិតទៅលោកគ្រូនៅចិត្តអង្គើយតែហាក់ដូចជាឆ្ងាយអើយសែនឆ្ងាយព្រោះថាអញ្ចឹងនេះខ្ញុំដឹងស្នាដៃលោកគ្រូយូរហើយបងប្អូនប្រជាពលរដ្ឋយើងល្បីណាស់ថាពួកលោកគ្រូបាននិយាយទៅទេពកោសលគឺថាប៉ុនប្រសពណាស់ផ្នែកខាងចម្លាក់ណាចាហើយជាពិសេសគឺធ្វើអំពីលោហៈគ្រប់ប្រភេទណាក៏ប៉ុន្តែដល់ហេតុថាឱកាសហ្នឹងមិនសូវហុចអើយមូលហេតុដោយសារលោកគ្រូរវល់ពេកអញ្ចឹងបាទរវល់មែនហ្នឹងកន្លងមកជាប់ការងារច្រើនចាហើយដល់អញ្ចឹងទៅថ្ងៃហ្នឹងឆ្លៀតពេលវេលាក៏បានជួបជុំគ្នាអញ្ចឹងទៅអរគុណណាស់ចាឥឡូវអញ្ចឹងទៅលោកគ្រូឯងដោយសារតែនេះខ្ញុំមកដល់ហ្នឹងឃើញថាបងប្អូនហ្នឹងក៏កំពុងតែមមាញឹកហើយលោកគ្រូហ្នឹងគឺធ្វើកងមាសប៉ុន្តែកងមាសហ្នឹងគឺក្បាលនេះហើយចំណាយបងប្អូនហ្នឹងគេធ្វើអីគ្រប់បែបយ៉ាងអញ្ចឹងណាពួកនៅក្នុងរោងជាងយើងមានសោះប្រហែលអ្នកជាងយើងប្រហែលអ្នកណាលោកគ្រូកូនជាងកន្លងមកបង7 8នាក់នោះ8នាក់បាទមានជាងមាសនោះខ្លះទៅខ្លះធ្វើតែគ្រឿងផ្សាជាងមាសដូចចឹងចឹងអីជួយខ្ញុំបានខ្លះទៅក៏ជាងឆ្លាក់ជាងអីនៅនេះចម្រុះបាទហើយជាងទាំងអស់ហ្នឹងសិតទៅធ្វើការបានទាំងអស់បានឆ្លាក់បានទាំងអស់ប៉ុន្តែគ្រាន់តែជាងផ្សាសំខាន់ជាងគេជាងតម្លើងគ្រឿងមានធ្វើខ្សែដៃមានធ្វើអីបាទបាទអញ្ចឹងមានន័យថាលោកគ្រូទទួលឆ្លាក់ទាំងអស់ទាំងមានទាំងប្រាក់ទាំងតុងដែរគឺថាមិនរើសបាទមានដាំត្បូងដាំអីទាំងអស់ដាំត្បូងត្បូងអីចឹងលោកគ្រូគ្រឿងអលង្ការសម្រាប់អាពាហ៍ពិពាហ៍អីហ្នឹងយើងបាទដាំត្បូងធ្វើគ្រឿងសង្វារគ្រឿងលខោនគ្រឿងអីទាំងអស់បាទមិនតាន់បាទពីព្រោះយើងរៀននៅសាលាហ្នឹងយើងរៀនយើងចេះច្រើនជាងអ្នកនៅធ្វើតាមគ្រួសារណាតាមផ្ទះហ្នឹងតាមផ្ទះនៅគ្រួសារមួយមួយបើមកថាជាងគេចេះអីគេធ្វើតែគ្រឿងវែកធ្វើសភាហ្នឹងគេចេះតែវែកសភាហ្នឹងទេហើយគេធ្វើផ្ដិលធ្វើអីគេចេះតែផ្ដិលអញ្ចឹងទេគេអត់ចេះច្រើនដូចយើងរៀននៅសាលាទេជារៀនបាទរៀននៅសាលាយើងវាបានបែកច្រើនពីព្រោះ
យើងចង់និយាយថាគ្រូម្នាក់ហ្នឹងបង្រៀនបច្ចេកទេសហ្នឹង3 4 5មុខអស់បាទហើយបើយើងនៅតាមគ្រួសារបើឪពុកម្ដាយចេះអីកូនកើតមកធ្វើតែនឹងឯងបាទអត់មានអីវែងឆ្ងាយទៅមុខទៀតទេសិល្បៈជាងតងហើយម្យ៉ាងអាសម្ភារៈយើងផលិតធ្វើស្នាដៃសិល្បៈនេះជាងតងនេះវាខុសខុសគ្នាទៀតអពមាថាជាងឡើងក្បាលដៃធ្វើតែផ្ដិលធ្វើអីហ្នឹងគាត់ធ្វើតែផ្ដិលហ្នឹងគាត់មិនអាចទៅធ្វើរូបសត្វអីបានទេបាទហើយបើជាងរូបសត្វគាត់ធ្វើតែរូបសត្វធំទូយ៉ាងម៉េចយ៉ាងម៉េចគាត់ធ្វើតែរូបសត្វហ្នឹងបាទហើយបើជាងចាក់ខ្សែគឺគាត់ចាក់តែខ្សែហ្នឹងគាត់អត់ទៅធ្វើរូបសត្វរូបអីបានទេពីព្រោះអាសម្ភារៈដែលប្រើប្រាស់ហ្នឹងវាខុសខុសគ្នាมันអាចហក់ទៅលិចទៅកើតបានទេអញ្ចឹងវាពិបាកនឹងគ្នារស់ស៊ីបាទហើយយើងបើអតិថិជននៅតាមផ្សារគេត្រូវការកម្ងអីយកទៅលក់ទៅដូរអីគេដឹងថាជាងម្ដុំនេះចាក់ខ្សែធ្វើខ្សែក្បាត់ធ្វើខ្សែដៃធ្វើអីចឹងទៅគេទៅជាងម្ដុំនេះធ្វើផ្ដិលធ្វើអីថាសអីចឹងណាគេទៅរកទៅហើយចំណែកខ្ញុំវិញខ្ញុំថាធ្វើស្អីក៏បានប៉ុន្តែដោយសារពេលវេលាពេលខ្លះក៏ទទួលការងារគេបានទៅខ្លះក៏ទទួលបានទៅដោយសារពេលវេលានឹងវាចង្អៀតពេកបង្រៀនផងអីផងបាទតែសំខាន់ខិតខំដាក់ចិត្តបង្ហាត់បង្រៀនក្មេងៗសកលក្រោយនឹងឲ្យគេចេះបានច្រើនគេគិតថាយើងចាស់ហើយពេលវេលាកាន់តែទៅមុខហើយបាទយ៉ាងហើយឲ្យចាប់បង្ខំឲ្យក្មេងៗចេះដើម្បីបានស្នងតកូលណាក៏មិនដូចចិត្តយើងទាំងអស់ទេចាបាទខ្លះចឹងទៅគេហត់នឿយដូចបើយើងនិយាយថាហត់នឿយក៏ថាបានជួនកាលក្មេងៗទាំងនោះមិនសូវមាននិស័យនឹងសិល្បៈបាទគាត់មករៀនមិនបានយូរទេគាត់ដូចមានលក្ខណៈធុញទ្រាន់ចឹងទៅណាចឹងក៏គាត់ឈប់ទៅគាត់ទៅឯណារកស៊ីអីផ្សេងចឹងទៅហើយបើអ្នកខ្លះស្រឡាញ់គឺថាគាត់មករៀនតែ2-3 ឆ្នាំ1ឆ្នាំអីហ្នឹងគាត់ចាប់បានមកគាត់រកស៊ីបានបាទអាចថាឥឡូវគាត់ឯងធ្វើនេះធ្វើបានធ្វើនេះធ្វើបានអាហ្នឹងគឺមាននិស័យហើយចង់ចេះឈប់ម៉ោងឈប់ហើយនឹងយប់នឹងគាត់ឆ្លៀតគូឆ្លៀតអីអាហ្នឹងមនុស្សមាននិស័យមនុស្សចង់ចេះហើយភាកច្រើនអ្នកចេះសិល្បៈនឹងច្រើនតែអ្នកខ្សត់ខ្សោយបាទគ្នាខ្សត់ខ្សោយឪពុកម្ដាយលំបាកអញ្ចឹងទៅចេះតែប្រឹងទៅបានលុយទៅហើយបើអ្នកដែលគេមានលុយចាយហើយគេមិនសូវប្រឹងទេសិល្បៈនឹងបាទចា៎បាទអញ្ចឹងបានថាធ្វើឲ្យក្ដីទៀមទានការខិតខំប្រឹងប្រែងនឹងទេពកោសលថែមទៀតមិនចឹងទៅណាលោកគ្រូគឺជាប្រធានបណ្ណាល័យសាលាមធ្យមសិក្សាវិចិត្រសិល្បៈនិងជាគ្រូបង្រៀនមុខវិជ្ជាវប្បធម៌ទូទៅសិលធម៌ពលរដ្ឋវិជ្ជានិងជាសាស្ត្រាចារ្យបង្រៀនផ្នែកសិល្បៈចម្លាក់ប្រាក់ហើយមិនណាលោកគ្រូបានមានប្រសាសន៍ហើយថាការងារស្នូលនោះក៏មានញើខៃឆ្លៀតមកបំពេញខាងក្រៅខ្លាំងចឹងទៀតចាចេះតែខិតខំមកលោកគ្រូណាចាអញ្ចឹងពាក់ព័ន្ធនឹងការងារស្នូលរងៃសូមអនុញ្ញាតវាទទួលលោកគ្រូពេលលោកគ្រូអញ្ជើញទៅបង្រៀនទៅបង្រៀនម៉ោងណាខ្លះលោកគ្រូក្នុងមួយថ្ងៃយើងបង្រៀនប៉ុន្មានម៉ោងកាលពីមុនមានកម្លាំងហើយគេដាក់ម៉ោងឲ្យបង្រៀនច្រើនណាស់ដល់ឥឡូវហ្នឹងខ្ញុំក៏គិតថាយើងសុំម៉ោងគេតិចហើយបង្រៀនតែមួយថ្ងៃពីរថ្ងៃទេកណេះសងហ្នឹងយើងបង្រៀនល្ងាចពីរល្ងាចបាទយើងបង្រៀនពីរល្ងាចស្មើនឹង8ថ្នាក់នោះបាទហើយបើព្រឹកខ្ញុំបង្រៀនបច្ចេកទេស3ព្រឹកស្មើនឹង2ដល់10ម៉ោងបាទពេលស្មើ2 10ម៉ោងអញ្ចឹងកូនសិស្សដូចជាចង្អៀតពេលវេលាប៉ុន្តែឥឡូវហ្នឹងឃើញថាយើងកាត់បន្ថយហើយ
ម៉ោងបង្រៀននឹងក៏កាត់បន្ថយប៉ុន្តែមិនមែនថាកាត់បន្ថយនឹងដោយសារខ្ញុំនេះទេមានគ្រូក្មេងៗគេចាញ់ពីសកលវិទ្យាល័យអីមកគេបង្រៀនជួសម៉ោងយើងខ្លះចែកគ្នាបង្រៀនហើយយើងក៏កំឡាំងសោយទី1ទី2ទៀតខ្ញុំនឹងប្រធានបណ្ណាល័យនឹងមានការលំបាកដោយបណ្ណាល័យសាលាយើងមជ្ឈមវិចិត្រសិល្បៈនឹងទើបបង្កើតបាទទើបបង្កើតយើងចេញពីសាលាស្តាតចាស់នោះមក10ឆ្នាំគត់មកដល់ឆ្នាំហ្នឹងយើងអត់មានបណ្ណាល័យបាទព្រោះយើងចេញមកមានរោងមានអគារមួយផងថាធ្វើបណ្ណាល័យប៉ុន្តែធ្វើអត់កើតដោយសារពេលខែភ្លៀងលិចទឹកធំៗជគង់បាទលិចចូលទៅក្នុងបណ្ណាល័យដល់ឥឡូវហ្នឹងមានជំនួយពីសមាគមខ្មែរនៅបរទេសនៅសប្រាងក៏ជួយតិចតួចទៅហើយខ្ញុំក៏ខិតខំចាក់ដីចាក់អីទៅពេញលើកទៅធ្វើបណ្ដាញអីចឹងរវល់បាទរវល់ចឹងតែអាពេលវេលាបង្រៀននោះក៏ចេះទៅបង្រៀនទៅបច្ចេកទេសក៏ចេះបង្រៀនបច្ចេកទេសទៅអាការងារបង្កើតបណ្ណាល័យនឹងក៏បង្កើតបានមកទើបតែបានជា6ខែនឹងទេបណ្ណាល័យយើងបានបើកទ្វារបានអីប៉ុន្តែគ្រាន់ថាមិនទាន់មានសភើអីគ្រប់គ្រាន់នៅឡើយបាទអញ្ចឹងគោលដៅសំខាន់បណ្ណាល័យយើងនឹងគឺយើងចង់ដាក់តម្កល់អ្វីខ្លះទៅបណ្ណាល័យសាលាមជ្ឈមវិចិត្រសិល្បៈនឹងយើងធម្មតាបណ្ណាល័យយើងមិនមែនឲ្យកូនសិស្សរៀនអានតែសៀវភៅទេយើងត្រូវប្រចាំខ្សែភាពយន្តឯកសារស្ដីអំពីសិល្បៈពាក់ព័ន្ធនឹងសិល្បៈរបាំពាក់ព័ន្ធនឹងសិល្បៈសូនរូបពីព្រោះនៅសាលាខ្ញុំហ្នឹងវាមាន5សាលាបាទវាមានសាលាសៀកសាលាភ្លេងសាលារបាំសាលាលខោនសាលាសូនរូបអញ្ចឹងយើងស្រាវជ្រាវរកឯកសារដែលពាក់ព័ន្ធនឹងរបាំទូបីបរទេសក្តោយអីក្តោយយើងសុំគេមកហើយយើងមានលើកថ្ងៃក្នុងមួយសប្តាហ៍មួយថ្ងៃចុងសប្តាហ៍ឬក៏ពាក់កណ្តាលសប្តាហ៍ថ្ងៃពហុអីយើងប្រចាំអីសោះឲ្យសោះចូលមើលអត់មានបងលុយបងអីទេដាក់វាមើលទៅក្នុងជំនាញអ្នកណាមានជំនាញជំនក់ក្នុងការងារនឹងមើលទៅបាទនឹងចំណុចដែលយើងត្រូវនិយាយហ្នឹងមិនមែនថាយើងថាឲ្យតប៉ុណ្ណាឡៃសម្រាប់តាអានសភៅមិនមែនទេបាទហើយយើងមានវិធានការច្រើនទៀតនឹងបោះពុំឯកសារដែលពាក់ព័ន្ធនឹងប្រវត្តិសិល្បៈបោះដូនតាយើងភាសាដូចជាភាសាពីរងអ៊ូអីចឹងបាទកំណាប់ណាដែលល្អល្អយើងបោះចែកកូនសិស្សបាទចែកកូនសិស្សឲ្យកូនសិស្សបានរៀនសូត្របានយល់ពីព្រោះនៅសាលាយើងហ្នឹងក៏មានចប៉ីដងវែងបាទមានចប៉ីដងវែងនៅសាលាតន្ត្រីគេហៅថាតន្ត្រីបុរាណណាណាអញ្ចឹងយើងមានវិធានការច្រើនក្រសួងក៏ខិតខំប្រឹងប្រែងដែរប៉ុន្តែដូចតែគ្នាទេក្រសួងណាក៏ដូចក្រសួងណាតម្រូវការថវិកាហ្នឹងវាមិនងាយថាយើង 100% ទេណាប៉ុន្តែចិត្តតែខិតខំប្រឹងប្រែងនេះឆ្នាំនេះយើងបង្កើតបានប៉ុណ្ណាឡើយចាព្រោះថាការងារអ្វីក៏ដោយគឺទាមទារនៅពេលវេលាចាអញ្ចឹងយើងចេះតែសន្សំតិចម្ដងទៅការរួមរងគ្នានេះគឺធ្វើឲ្យយើងបានជោគជ័យចាអញ្ចឹងពាក់ព័ន្ធទៅនឹងបញ្ហាប៉ុណ្ណាឡើយថ្ងៃណាមួយគឺថាចង់ជើញលោកគ្រូជួបម្ដងទៀតហើយចាប៉ុន្តែឥឡូវថ្ងៃនេះដែលហេតុថាកម្មវិធីយើងនឹងចង់ជួយជួយលោកអ្នកពាក់ព័ន្ធទៅនឹងសិល្បៈចម្លាក់ចាហើយបញ្ហាចម្លាក់នេះយើងដឹងលោកគ្រូណាតាំងពីបុរាណកាលមកក៏ប៉ុន្តែដើម្បីបានដឹងពីបច្ចេកទេសមួយចំនួនហ្នឹងនេះ
ខ្ញុំសូមអនុញ្ញាតពីលោកគ្រូអញ្ចឹងលោកគ្រូចេះឆ្នាក់ចេះអីហ្នឹងតាំងពីពេលណាមកខ្ញុំមានពូជអម្បោជាសិល្បករបាទឪពុកខ្ញុំគាត់ជាមន្ត្រីពីដើមគេមិនហៅសិល្បករអីទេគេហៅជាងបាទគាត់ជាមន្ត្រីជាងនៅក្នុងព្រះបរមរាជវាំងចា៎បាទហើយគាត់ជាប្រធានគណៈកម្មការត្រួតពិនិត្យអដែងបតិកភ័ណ្ឌបាទត្រួតពិនិត្យបតិកភ័ណ្ឌនៅវាំងហ្នឹងហើយគាត់ជាគណៈកម្មការត្រួតពិនិត្យបតិកភ័ណ្ឌនៅតុលាការគេហៅសាលាដំបូងបាទបាទអញ្ចឹងទៅឪពុកខ្ញុំចូលរៀនសាលាឆ្នាំតាំងពីអាយុ14ឆ្នាំគាត់សាលារចនាកើតមកបើកទ្វារដំបូងមកកូនសិស្សដំបូងគេបំផុតឪពុកខ្ញុំបាទកូនសិស្សចំនួនទី1នៅសាលារចនាហើយគាត់ជាប់សញ្ញាបត្រប្រឡងជំនាន់ហ្នឹងគេហៅឌីប្លូមណាអត់មានបាក់ឌុបទេគាត់ឆ្នាំ1937សម័យហ្នឹងសម័យអាណានិគមបារាំងឡើយបាទបាទដល់ពេលគាត់ចេញមកហ្នឹងប្រឡងចេញហ្នឹងមានស្នាដៃ2មួយស្នាដៃគេហៅស្នាដៃសេរីមួយទៀតស្នាដៃគណិតបង្កើតថ្មីដល់គណិតបង្កើតថ្មីហ្នឹងគេយកចំណាត់ថ្នាក់លេខ1លេខ2និងលេខ3ហើយឪពុកខ្ញុំហ្នឹងគណិតបង្កើតថ្មីគឺថាគេឲ្យបង្កើតក្បាច់ដល់បង្កើតក្បាច់អញ្ចឹងទៅគាត់បង្កើតបានក្បាច់ណែមួយដែលគេហៅថាក្បាច់100សតាប់បាទដាក់ចំណងជើងឈ្មោះហ្នឹងខ្លួនឯងហើយឆ្លងកាត់គ្រូបង្រៀនអីទៅគាត់ថាត្រឹមត្រូវហើយដាក់ឈ្មោះហ្នឹងទៅក្បាច់100សតាប់អញ្ចឹងទៅគាត់ធ្វើស្នាដៃប្រអប់ប្រាក់មួយមិនមានសល់ទេប្រហែលជាទំហំ3តឹក2តឹកកន្លះបាទធ្វើស្នាដៃជាប្រអប់ហ្នឹងយកទៅប្រឡងធ្វើពីប្រាក់សុទ្ធជាប់ចំណាត់ថ្នាក់លេខ1ហើយខ្ញុំកាលពីឆ្នាំសម័យសាធារណរដ្ឋលន់ណុលហ្នឹងខ្ញុំឃើញសញ្ញាបត្រឪពុកខ្ញុំបាទខ្ញុំឃើញសញ្ញាបត្រគាត់ហ្នឹងត្រា Resident បារាំងសេះបោះទទួលស្គាល់និងព្រះមហាក្សត្រលួងស៊ីសុវត្ថិបាទហើយចំណាត់ថ្នាក់លេខ2នោះមានក្បាច់ដែរប៉ុន្តែខ្ញុំអត់ដឹងវាអត់បានសួរឈ្មោះឪពុកខ្ញុំថាឈ្មោះអីឈ្មោះអីប៉ុន្តែឪពុករបស់លោកគ្រូលោកមាននាមអីដែរឪពុកខ្ញុំគាត់ឈ្មោះលោកគ្រូសុំសម័យសុំសម័យអូលោកគ្រូសុំសម័យជាឪពុករបស់លោកគ្រូបាទបាទបាទហើយគាត់បានជាក្រោយមកក្រោយពីពេលដែលគាត់ប្រឡងជាប់ហើយអាយុគាត់35អាយុ35ប៉ុន្តែយើងមិនបានដឹងថាក្នុងឆ្នាំប្រមាណនេះណាគាត់អាយុ35រដ្ឋាភិបាលឲ្យគាត់បង្កើតសមាគមមួយសមាគមសិល្បៈសហករខ្មែរគឺថាប្រមូលជាងសិល្បៈចម្លាក់ជាងតោងហ្នឹងចម្លាក់លោហៈហ្នឹងមានជាងមាសមានជាងប្រាក់ទាំងអីទាំងអស់ហ្នឹងប្រមូលមកទូទាំងប្រទេសហ្នឹងខ្ញុំធ្លាប់ឃើញមជីគាត់គាត់ណាសមាជិកជាងតោងជិត3000អ្នក2800ជាងអ្នកបាទទូទាំងប្រទេសហើយពីដើមមិនមែនធ្វើនៅកន្លែងប្រមូលផ្ដុំទេជាងតងពីដើមនៅផ្ទះឪពុកខ្ញុំដែលជាងចំណិតបកាយបកាយមានប្រហែលជា40-40នាក់បាទបកាយបកាយហើយក្រៅពីនឹងដែលថាដល់រាប់ពាន់ហ្នឹងសួរថាយើងគ្រប់គ្រងមិនខ្មិចជាងតងពីដើមនៅផ្ទះឪពុកខ្ញុំ
ដែលជាងចំណិតចំណិតបកកែបកកែមានប្រហែលជា30-40នាក់បាទបកកែបកកែហើយក្រៅពីនឹងដែលថាដល់រាប់ពាន់ហ្នឹងសួរថាយើងគ្រប់គ្រងមិនអត់អត់លំបាកឯពីដើមយើងយកតកាតគេមកទេបាទពីព្រោះនៅក្នុងកាតគេមានដាក់មុខរបរយើងរកស៊ីណាជាងតងអីចឹងទៅអញ្ចឹងទៅយើងយកតកាតគេមកហៅគេមកប្រាប់នេះក្បាច់នេះត្រូវយកទៅធ្វើចេះធ្វើថាសធ្វើអីអ្នកឯងយកប្រាក់ទៅប្រហែលគីឡូថ្លឹងទៅយកកាតទុកចង់អ្នកឯងទៅធ្វើដល់កំពង់ឆ្នាំងទៅធ្វើទៅបាទធ្វើនៅកំពង់លួងក៏ធ្វើនៅកំពង់ស្ពឺក៏ទៅដល់ជំនាន់ហ្នឹងអត់មាននេះទេអត់មានទូរស័ព្ទដៃអីបាទឆ្នាំប្រហែលជាឆ្នាំ5ជាង57 58ក្រោយយើងធ្វើសក្តិមនេះចេញដៃហើយប៉ុន្តែកាលហ្នឹងលោកគ្រូសុំទោសលោកគ្រូកើតនៅទេប៉ុន្តែក្រោយមកខ្ញុំកើតក្នុងឆ្នាំ59បាទ59ប៉ុន្តែក្រោយមកមកជីសពតស្នាមអីហ្នឹងខ្ញុំឃើញទាំងអស់ដល់លោកគ្រូមានប្រសាសន៍អញ្ចឹងទៅតើនេះខ្ញុំដឹងចេះពួកអីលោកគ្រូសុំសម័យល្បីឈ្មោះខ្លាំងណាស់អ្នកក៏ស្គាល់លោកដែរស្នាដៃលោកល្អណាស់អញ្ចឹងកូនចៅទាំងអស់មានប្រមាណចេះដូចលោកអញ្ចឹងខ្ញុំមានបងប្អូនច្រើនដែរប៉ុន្តែអ្នកដែលចេះដូចថារៀនបានសញ្ញាបត្រនៅសាលាហ្នឹងមានតែខ្ញុំម្នាក់ឯងទេហើយនឹងមានប្អូនមួយទៀតគាត់រៀនបានបាក់ឌុបដែរសាលាដែរប៉ុន្តែដល់ពេលចេញមកគាត់អត់ធ្វើបើសិល្បៈឯងគាត់ទៅធ្វើបលិះទាហានណាបាត់ទៅបាទអញ្ចឹងបាទមានគ្រួសារខ្ញុំមានធ្វើបលិះមានធ្វើប៉េអឹមមានធ្វើទាហានបាទអញ្ចឹងដូចជាជំនាន់នេះហ្នឹងយើងចូលមកយើងត្រូវការកងតបអញ្ចឹងណាដល់អញ្ចឹងទៅក៏ទៅបំរើជាតិអញ្ចឹងតាមដំណើរតំណងយីទៅហើយខ្ញុំដល់ពេលខ្ញុំរៀនចប់គេឲ្យខ្ញុំធ្វើជាប្រធានសិល្បៈចម្លាក់ជាងតងនឹងត្មងនៅក្នុងមជ្ឈមណ្ឌលផលិតវត្ថុសិល្បៈវប្បធម៌ឆ្នាំណាលោកគ្រូឆ្នាំណាមើលខ្ញុំធ្វើប្រធានសិល្បៈជាងតងតាំងពី83មកតាំងពី82តាំងពីឆ្នាំ82ហ្នឹងបាទដោយសារតែលោកគ្រូមានចំណេញផ្នែកនឹងច្បាស់លាស់អញ្ចឹងខ្ញុំសូមអនុញ្ញាតពីសួរអញ្ចឹងតិចទេលោកគ្រូយើងដឹងថាខ្មែរយើងគឺផ្នែកខាងចម្លាក់ហ្នឹងចេះច្រើនហើយក៏ប៉ុន្តែគាត់ថាអញ្ចឹងការចេះហ្នឹងគឺបងប្អូនយើងតែងតែឲ្យទៅលើទឹកដៃមិនអញ្ចឹងបាទបាទចាអញ្ចឹងលក្ខណៈសម្បត្តិបែបណាបាទនិយាយទៅគឺយើងចង់និយាយថាលក្ខណៈទូទៅរបស់គាត់នៅក្នុងសិល្បៈសូនរូបវាមានកត្តា2សំខាន់បើយើងរៀនទៅមិនយើងដឹងថាត្រូវតែយើងចេះគឺថាគំនូនិងចម្លាក់បើកាលណាយើងអត់ចេះគំនូច្បាស់លាស់ទេចម្លាក់ក៏អត់ល្អអត់រីកចម្រើននេះអត់បែកបញ្ញាទេដូច្នេះអ្នកចេះសិល្បៈច្បាស់លាស់ឆ្លាក់បានល្អគឺត្រូវតែចេះគំនូគំនូនឹងបើអ្នកចេះបើអ្នកឆ្លាក់ក្បាច់ត្រូវចេះក្បាច់ឲ្យអស់បើអ្នកឆ្លាក់រូបត្រូវចេះរូបឲ្យអស់នៅក្នុងសាលាយើងកូនសិស្សចូលឆ្នាំទី1ទី2គឺថា2ឆ្នាំហ្នឹងគឺគេឲ្យរៀនតែគំនូបាទរៀនតែគំនូនេះប៉ុន្តែអាហ្នឹងជំនាន់ឥឡូវទេបើពីដើមហ្នឹងគំនូហ្នឹងរៀនដល់3 4 5ឆ្នាំមកបានឆ្លាក់ហ្នឹងឆ្លាក់បដាគំនូបានតែយើងគូជាក្បាច់បាទរៀនគូក្បាច់បាទមានកម្មវិធីគេរៀនក្បាច់ជីទេរៀនក្បាច់ជីវ៉ាក្បាច់ជីភ្លើងក្បាច់អង្គក្បាច់ហៀនក្បាច់អីអីចឹងឲ្យចេះដល់ពេលកាលណាគេមករកយើងដឹងថាក្បាច់នេះដាក់ទៅលើរបស់នេះត្រូវហ្នឹងគឺថាត្រូវជាប្រពៃណីជាតិត្រូវតាមក្បួនខ្នាតហើយធ្វើទៅវាអត់ខុសភ្នែកហើយតែពាក្យថាត្រូវហើយលែងខុសហើយបើអ្នកខ្លះដោយអត់ចេះ
ក្បាច់ជាអីចឹងខ្ញុំមិនមែននិយាយនឹងបតុកបង្អាប់ទៅជាងតាមផ្ទះទេជាងតាមផ្ទះក៏គាត់ធ្វើត្រឹមត្រូវរបស់គាត់ដែរគាត់អត់ហ៊ានធ្វើក្បាច់ណាដែលគាត់អត់ចេះទេប៉ុន្តែបើមួយជីវិតផុសគាត់គ្រួសារគាត់គាត់ចេះឆ្លាក់តែក្បាច់ភីទេគឺគាត់ឆ្លាក់តែក្បាច់ភីទេទេហើយសាកមិនជឿយើងទៅប្រាប់ថាជួយឆ្លាក់អានេះក្បាច់កឆ្លាក់អីអីគាត់ថាខ្ញុំអត់ចេះឆ្លាក់ក្បាច់កទេបាទអញ្ចឹងគាត់អត់ហ៊ានទទួលទេនឹងជាងនឹងគាត់ប្រកាសប្រជាមកជីវិតមកគ្រួសារគាត់គាត់រស់ដៃនឹងគឺថាកំបាច់គូហ្មងគាត់ប្រើដៃឆ្លាក់នឹងលុញចេញជាក្បាច់មកហ្មងបាទគាត់ល្អិតនឹងក្បាច់ភីទេបើជាងខ្លះគាត់ប្រកែក្បាច់អង្គរឲ្យគាត់ទៅឆ្លាក់ក្បាច់នេះទេគាត់ថាអត់ចេះឆ្លាក់ក្បាច់នេះទេខ្ញុំចូលចិត្តតែក្បាច់អង្គរដល់ហើយវាជាប់តែក្បាច់អង្គរនឹងមកអញ្ចឹងជាងចែកគ្នាអញ្ចឹងមិនមែនថាទាំងអស់គ្នាសុទ្ធតែចេះគ្រប់មុខទេហើយអ្នកណាមួយថាអួតថាចេះក្បាច់នឹងគ្រប់មុខត្មងអត់ទេបាទទោះបីចេះក៏មិនប្រកាសថាល្អដែរអញ្ចឹងជាងដែលប្រកែគឺចេះចិត្តតែចេះគូចេះគូឲ្យដឹងថារបស់នឹងត្រូវដាក់ក្បាច់អីរបស់នឹងត្រូវដាក់ក្បាច់អីអញ្ចឹងណាបាទបើរបស់គេយកទៅប្រើយើងប្រើក្បាច់អីបើរបស់គេយកទៅតាំងយើងប្រើក្បាច់អីបានបាទហើយបើរបស់តាំងគេអត់សូវប្រកាសក្បាច់ទេញយតអ្នកស្រឡាញ់ថាចង់បានស្អីក្បាច់អីយើងអាចឆ្លាក់បានដូចជាឧទាហរណ៍ដូចផ្ដិលអញ្ចឹងផ្ដិលនេះក្បាច់ភីទេបាទក្បាច់នេះទេអញ្ចឹងកាលណាគេយកទៅប្រើគេអត់សូវឆ្លាក់ក្បាច់អង្គរទេកាលណាឆ្លាក់ក្បាច់អង្គរក្បាច់អង្គរវាក៏ពីកកពវាមានឋានជ្រៅអីទៅក្នុងអញ្ចឹងទៅកាលណាយើងប៉ះពីអីបន្តិចតួចឬក៏ធ្លាក់ទៅវាក្បិតវាខូចក្បាច់ពិបាកនឹងយើងជួសជុលដល់អញ្ចឹងទៅបើយើងយករបស់នឹងទៅប្រើយើងដាក់ក្បាច់កវាអត់ត្រូវបើវាខុសហើយមិនដែលមានឃើញជាធ្វើអញ្ចឹងទេប៉ុន្តែបើរបស់នឹងរបស់តាំងរបស់តាំងគេឆ្លាក់ក្បាច់កដាក់តាំងក្នុងទូឬក៏ថ្វាយព្រះមហាក្សត្រឬក៏ជូនទៅតំណាងជាតិអន្តរជាតិអីណាគេចង់ឆ្លាក់ក្បាច់អីក៏បានដែរដឹងថាគេយកទៅមិនប្រើទេរបស់នឹងបាទនឹងឲ្យយល់អញ្ចឹងហើយត្បូងអញ្ចឹងដែរត្បូងមិនមែនចេះតែដាំទេខ្មែរយើងប្រពៃណីជាតិយើងមិននិយមដាំត្បូងច្រើនទេហើយឥឡូវហ្នឹងយើងទៅជានិយមដាំត្បូងគ្រប់ពណ៌ចម្រុះបាទខ្មែរយើងបើដាំសដាំពេជ្រដាំតសអញ្ចឹងទៅភ្លឺភ្លេងមកគ្រាប់មកគ្រាប់មកគ្រាប់ឲ្យវាមានតម្លៃស្អីក៏ដោយតែដាំទៅវាប្រងព្រាតពេកវាលែងមានតម្លៃទេបាទបាទវាសាមភ្នែកឥឡូវដូចជាហោថងរងក៏ដោយក្នុងពិធីការទៅដាំត្បូងនឹងមានកំហំមានសមានបៃតងមានអីលែងមានប្រពៃណីឯងបាត់ប្រពៃណីអស់ហើយបាទវាទៅជារបៀបយើងមើលទៅវាលែងបុរាណបាទវាលែងបុរាណវាទៅជារបស់នឹងឆាយើងថាមិនដឹងធ្វើពីខាងណាមកវិញវាបាត់ហើយហើយបាត់មូលដ្ឋានគ្រឹះរបស់បុព្វបុរសដែលបានបន្សល់ឲ្យយើងខ្មែរយើងនៅលើស្នាដៃសិល្បៈលំអដោយក្បាច់ភាកច្រើនឯស្នាដៃសិល្បៈបបរទេសលំអដោយរូបភាពភាកច្រើនបាទអញ្ចឹងហើយបានជាណែសិល្បៈខ្លះដូចជាបារាំងគាត់មកធ្វើអាណានិគមនៅស្រុកយើងនេះគាត់ឃើញក្បាច់ខ្លះក្បាច់ខ្លះស្រួលរៀនណាស់បាទកវិះចាញ់ក្បាច់មកហ្មងដូចជាក្បាច់កតុយហងអញ្ចឹងគាត់នឹងយកក្បាច់ហ៊ានមកក្បាច់ហ៊ានមកកវិះតែបន្តិចចាញ់កតុយហងណាស់ដល់អញ្ចឹងទៅបារាំងវាហ៊ានតិចឆាប់ចេះជាងគេដល់បារាំងមកធ្វើអាណានិគមគាត់ស្រាវជ្រាវទៅឆាប់ចេះជាងគេក្បាច់ហ្នឹងគាត់ចាប់បានលឿនគាត់សុំខ្មែរយើងឲ្យហៅថាក្បាច់ពីបារាំងបាទ
នឹងតាមភាសាឪពុកខ្ញុំនេះគាត់តំណាលបាទគាត់តំណាលមកឪពុកខ្ញុំមានឋានន្តរស័ក7ហោពាន់មន្ត្រីជាតិបរមងារទៀតអញ្ចឹងទៅលោកគ្រូគាត់ប្រជុំគ្នាថាបារាំងវាសុំក្បាច់ឯងទៅដាក់ក្បាច់ភីបារាំងឯណាឆ្លោះជាមួយបារាំងឆ្លោះអីចឹងអញ្ចឹងទៅដល់ទុកជាប់នៅតែប្រកែកចឹងក៏គាត់សុំថាឲ្យដាក់ត្រឹមក្បាច់អង្គណេសក្បាច់អសអេសពីព្រោះក្បាច់ហ៊ាននឹងវារៀងចឹងរៀងដោយអសអេសចឹងមិនអស់ទេមិនអេសបាទអសអេសចាបាទក្បាច់អង្គណេសគាត់អេសនឹងអេសឆ្វេងចឹងអេសស្ដាំចេះមកគុំនេះចុះឡើងចុះឡើងទៅជាក្បាច់ហ៊ាននឹងក៏បារាំងបាទឲ្យតាបានអង្គណេះឲ្យតាបានអេសបន្តិចទៅក៏បារាំងណេះអញ្ចឹងបានអ្នកខ្លះនឹងអត់យល់តាក្បាច់នឹងក្បាច់ហ៊ានទេអត់យល់តាក្បាច់នឹងក្បាច់អង្គណេះទេទៅជាហៅថាក្បាច់ភីបារាំងប៉ុន្តែបារាំងគាត់បានចម្លងយកក្បាច់ភីទេសយើងទៅធ្វើក្បាច់ភីបារាំងឲ្យយល់ថាក្បាច់ភីបារាំងរាល់ថ្ងៃមាននេះតាមផ្ទះបុរាណមកដុំជុំវិញវាំងហ្នឹងផ្ទះបុរាណក្បាច់ដែលបារាំងធ្វើស្លឹកធំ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 បានតាមក្បាលតសតាមអីហ្នឹងអាហ្នឹងក្បាច់ភីបារាំងគាត់ធ្វើខ្លួនឯងហ្មងតាមពិតមូលដ្ឋានគ្រឹះរបស់ខ្មែរយើងគេយកទៅឆ្នៃតគាត់មកស្រាវជ្រាវហើយក្បាច់ភីបារាំងហ្នឹងភាគច្រើនចម្លងពីប្រាសាទសម្បូរពេជ្រគុកបារាំងគាត់មកដល់ស្រុកខ្មែរហ្នឹងបានគាត់ឆ្នៃប្រឌិតបានទៅជាក្បាច់ភីបារាំងយើងឲ្យតម្លៃគាត់ពីព្រោះអីគាត់គូគាត់មានអ្នកប្រាជ្ញបារាំងមកដល់ស្រុកខ្មែរគេមកស្រាវជ្រាវនៅដល់ស្រុកខ្មែរហ្នឹងមិនមែនថាយើងមិនឲ្យតម្លៃគេអញ្ចឹងបើអ្នកឯងឆ្នៃបានទៅជាភីបារាំងធ្វើទៅប៉ុនឲ្យយកក្បាច់យើងក្បាច់ហ៊ានទឹកសុំដាក់ជាក្បាច់ភីបារាំងអត់ឲ្យចាព្រោះនេះជាកម្មសិទ្ធិបញ្ញារបស់យើងបាទចាស់ពីដើមគាត់ចាលោកធំផងអស់ចាដែរនេះបាទយើងមានអង្គវត្តជាភ័ស្តុតាងស្ដាប់ណាមិនមែនត្រឹមតែមិនយកអសបារាំងមករៀនទេយើងរៀនមិនអីទេប៉ុនអត់ឲ្យចំឡងអត់យកមកកែកខកខងងយើងបានរឿងវែងឆ្ងាយលោកគ្រូហើយបើសិនជាបានជួលលោកគ្រូមានពេលវែងនេះមិនដឹងជាតំណាលបានដល់ណាដល់ណាតែគាត់នឹងមានថាប្រសិនបើយើងមានឱកាសហ្នឹងគឺថាយើងចេះតែជំរាបជូនដល់លោកអ្នកជាពិសេសកូនចៅយើងណាលោកគ្រូប៉ុន្តែហេតុថាពេលនេះនៅខ្ញុំកាត់ប្រសាសន៍ក៏សុំទោសតែហេតុថាអញ្ចឹងថ្ងៃនេះគឺចង់ឲ្យលោកគ្រូជំរាបជូនដល់លោកអ្នកពាក់ព័ន្ធទៅនឹងបញ្ហាចម្លាក់ហ្នឹងហើយហើយចម្លាក់នេះគឺជាការងារមួយដែលយើងមានទឹកតាមបញ្ជាក់ស្ដាប់ដូចយើងបានជំរាបជូនលោកអ្នកមុនហ្នឹងអញ្ចឹងណាថាគឺយើងមានប្រាសាទអង្គរវត្តមានប្រាសាទជាច្រើនទៀតនៅក្នុងស្រុកខ្មែរយើងគឺមានច្រើនណាស់អញ្ចឹងហើយបើសិនជាមិនមានដូនតាយើងមិនសល់ទុកទេកូនចៅជំនាន់ក្រោយក៏អត់ចេះដែរមិនអញ្ចឹងណាចាស់ឯណាមួយយើងមានជាងជួជាអ្នកចម្លាក់ចាចាអញ្ចឹងខ្ញុំសូមជម្រាបសួរចេះមុននេះលោកគ្រូបានលើកឡើងថាបញ្ហាច្បាស់គឺយើងត្រូវសិក្សាបានច្បាស់លាស់ហើយមួយវិញទៀតបើអ្នកចង់ចេះចម្លាក់បានល្អលុះត្រាតែគាត់ចេះគូចាបន្តមកគឺថាគាត់ឆ្លាក់តែម្ដងហើយក្បាច់នឹងទៀតបោតគឺគេយកទៅប្រើប្រាស់ទៅតាមវត្ថុនីមួយនីមួយនៅពេលវេលាផងដែរតាមវត្ថុណាគួរដាក់ក្បាច់អីវត្ថុណាគួរដាក់ក្បាច់អីអញ្ចឹងចំណុចខ្លះនេះសំខាន់ណាស់លោកគ្រូសំខាន់មែនតើនេះខ្ញុំសូមជម្រាបសួរអញ្ចឹងក្បាច់សម្រាប់តលហ្នឹងយើងហៅថាក្បាច់អ្វីហៅថាក្បាច់ភីទេសក្បាច់ភីទេសបាទក្បាច់ភីទេសហើយដល់លើនេះគេហៅកពូលឈូកនេះធម្មតាកពូលឈូកគេមិនដែលដាក់ក្បាច់នឹងទេគេដាក់ក្បាច់នេះខ្លះគេដាក់ត្បកឈូកខ្លះគេដាក់សបកតាពាំងអានេះគេហៅសបកតាពាំងបាទជ្រងបាទជ្រងនេះបាទសបកតាពាំងបើកពូលនឹងរៀងស្រួចអញ្ចឹងគេដាក់សបកតាពាំងទៅហើយបើកពូលនឹងរៀងខ្លីគេដាក់តបកឈូកទៅគេមិនឲ្យដូចគ្នាមកថាយើងដឹងថាការឈូកមានសត្វបើយើងយកក្បាច់យកទៅដាក់វាទៅជា
វាទាញអារម្មណ៍គេថាលែងកាឈូកណាហើយម្យ៉ាងបានជាយើងនិយមដាក់កពូលផ្ដិលហ្នឹងយកក្បាលឈូកហ្នឹងយកទៅដាក់លើផ្ដិលមានន័យថាម៉េចឈូកនឹងក្អូបបាទហើយលោកខ្លះព្រោះភូមិនឹងច្រើនតែបេះអាដែងម្អងឈូកនឹងដាក់ទៅក្នុងនេះដើម្បីព្រោះភូមិបាទឈូកនឹងតំណាងនិមិត្តរូបចាស់ពីដើមអត់មានទឹកអបទេបាទអញ្ចឹងតំណាងការឈូកនឹងគឺថាតំណាងភាពក្អូបបាទហើយតិចតជុំទឹកផ្ដិលនឹងចង្កាលោកព្រោះនឹងមានឈូក3តកនឹងមកលោកព្រោះបាទលោកព្រោះអញ្ចឹងបានគេយកនេះកាឈូកនឹងមកតំកល់ហើយឈូកនឹងយើងគិតមើលទទួលទានតាំងពីមើមនៅក្នុងផុកមើមក្អៅបាទគ្រប់សពបែបយ៉ាងងើបមកពីផុកហើយលាងខ្លួនយ៉ាងស្អាតហើយនៅតែក្លិនក្អូបទៀតបាទគុណតម្លៃសម្បើមចាអរគុណលោកគ្រូចាអញ្ចឹងក្បាច់គឺយើងដាក់ទៅតាមសម្ភារៈដោយលោកគ្រូបានលើកឡើងបែបមិញដូច្នេះលោកគ្រូឲ្យលើកឧទាហរណ៍បានខ្លះហ្នឹងមើលឥឡូវយើងដឹងថារបស់នេះគឺផ្ដាល់ហ្នឹងគឺយើងប្រើភីទេសហើយចាគ្រូចុះដូចជាភីវយយើងប្រើចំពោះវត្ថុអ្វីខ្លះក្បាច់ភីវងគេច្រើនប្រើទៅលើសិល្បៈប៉ដិនប៉ដិនដូចជាកសែងយើងហៅកសែងណែអាពីពីពីខ្សែអាពីពីពីដែលសម្រាប់គេក្រងពេលផ្ទឹមពេលអីហ្នឹងនឹងមានឆ្លាក់ក្បាច់ភីវងហ្នឹងបាទហើយនឹងឋានន្តរស័កកដៃអីចេះឬស្មាឬអីហ្នឹងគេប្រើក្បាច់ភីវងទាំងអស់គេមិនយកក្បាច់អង្គទៅប៉នៅលើកណាត់ទេដាច់ខាតគឺគេមិនយកភាកច្រើនណាគឺថាយើងនិយាយដាច់ខាតទៅក្រែងលោកគេមិនជឿប៉ុន្តែភាកច្រើនពីដើមមកទាំងខ្ញុំធ្លាប់រៀនមកគឺថាគេមិនអោយយកក្បាច់អង្គហ្នឹងទៅប៉នៅលើកណាត់ទេពីព្រោះប៉នៅលើកណាត់អ្នកខ្លះយកទៅស្លៀកអ្នកខ្លះយកទៅពាក់ហើយក្បាច់អង្គជាក្បាច់របស់មន្ត្រីសម័យដើមហើយឪពុកខ្ញុំគាត់ផ្ដាំអញ្ចឹងថាពាក្យថាក្បាច់អង្គនេះគឺថាជាក្បាច់របស់អាទិទេពបាទអង្គតំណាងឲ្យទីក្រុងតំណាងឲ្យបូរីក្បាច់អង្គគឺជាក្បាច់អ្នកមានអរិយធម៌បាទហើយឥឡូវយើងរហូតដល់ហ៊ានខ្លះគ្នាមិនមែនហ៊ានទេគ្នាមិនដឹងធ្វើមេតណាមានបូជាសពហ្នឹងក៏គាត់ទៅឆ្លាក់ក្បាច់អង្គដែរបាទឆ្លាក់ក្បាច់អង្គធ្វើឲ្យជាងចឹងគាត់ឆ្លាក់ក្បាច់អង្គមិនឆ្លាក់ឯងគាត់គូគាត់អីគាត់ផ្លិចគាត់ចិត្តតែល្អល្អទៅយកក្បាច់អង្គយកទៅធ្វើមានបូជាសពមិនត្រឹមត្រូវទេបាទអាហ្នឹងយើងមិនអាចបន្ទោសគេទាំងអស់ទេដោយសារតែគ្នាមិនយល់ហើយចិត្តតែចង់ល្អចឹងទៅចិត្តតែថែមក្បាច់នេះក្បាច់នោះមិនបាននេះក្បាច់ធ្វើមាននេះមានតែក្បាច់ភីភ្លើងទេក្បាច់ភីភ្លើងក្បាច់ភីទេសក្បាច់ភីវល់ធ្វើបានពីព្រោះក្បាច់ពី3នេះជាក្បាច់របស់រាជបជាបាទដែលប្រើបានពីដើមគ្រាន់តែឃើញតពៈស័កគ្រាន់តែឃើញតរាជរតគ្រាន់តែឃើញព្រះទីនាងទូកហ្នឹងគេដឹងថាឋានៈមន្ត្រីណាហើយមិនមែនចេះតែយកក្បាច់ទៅរហូតដល់យើងឥឡូវមកឈុះអីយកក្បាច់កទៅគូលើមកឈុះខ្ញុំដឹងតាមឪពុកតាមអីមកទេណាហោហែមកហើយឪពុកខ្ញុំក៏គាត់រៀនពីដើមគ្រូសត្យកភ្លៀងឪពុកខ្ញុំគាត់ថានេះកំពុងតែឆ្លាក់ខុសផ្ទះផាំងផ្ងាអត់ដឹងរឿងអីទេដល់ងើបឡើងទៅតេះតតាស់មកបានប្រាប់ហើយចាំបាទចាំថ្ងៃក្រោយកុំធ្វើរបៀបនឹងក្បាច់នឹងគេមិនអោយឆ្លាក់ទេអានេះព្រោះបានស្ដាច់ព្រោះបានរៀនមើលថ្នាក់នេះថ្នាក់នេះឯងមកយកច្បោកច្បល់នឹងអត់បានក្នុងនេះខ្ញុំក៏សូមសំណូមពរដែរថាបើអស់លោកបានជាប្រើជ្រុលហួសហើយក៏មិនអីទេប៉ុន្តែបើបានដឹងហើយឮហើយគួរតែយើងកែលម្អមកវិញបាទអ្វីដែលយើងគួរតែប្រើទៅលើរបស់នោះ
ចាំយើងប្រើអ្វីដែលមិនគួរប្រើកុំប្រើពីព្រោះក្បាច់ខ្លះមានតម្លៃមានតម្លៃពងពោះពាក្យថាអង្គរនឹងជាបរិយបាទពួកយើងយកក្បាច់អ្នកមានអរិយធម៌ក្បាច់អង្គរក្បាច់អ្នកមានអរិយធម៌អញ្ចឹងប្រសិនបើយើងមិនបានសិក្សាច្បាស់លាស់ទេយើងចេះតែនាំវាធ្វើផ្ដេសផ្ដាសទៅខ្លាចមួយថ្ងៃបាត់បន្តិចមួយថ្ងៃបាត់បន្តិចបាត់ពធប្រពៃនេះទៅជាបាត់ហើយជួនកាលថាមិនបាត់ក៏ថាបានប៉ុន្តែវាជាច្បុកច្បល់វាអត់ដឹងក្បាច់ណាមេក្បាច់ណាកូនបាទដូចពីដើមមានបូជាប្រសពមិនបាច់ទៅធូរល្អដូចមើលតែវាំងតែហើយពីដើមចាស់ចាស់គ្រាន់តែចាក់ជែកចាក់ជែកសតពជែកចាក់ជែកហ្នឹងគេយកក្បាច់ណែភីវ៉ាបាទគេយកក្បាច់ភីវ៉ាគេយកក្បាច់ភីទេសយកមកឃ្វាលសតពជែកមករួចគេទ្រាប់กระดาษពណ៌ពីក្នុងបាទគេចង់បានពណ៌អីគេទ្រាប់មកគេធ្វើតែសធ្វើអីអូស្អាតណាស់ពីដើមចាស់ចាស់ពីដើមគាត់ចេះសឹងទាំងអស់គ្នាគេអត់ប្រើដែលឆ្លាក់យូរយើងអញ្ចឹងគេហៅក្បាច់ចាក់ជែកក្បាត់ចាក់ជែកហ្នឹងគេយកផ្លែអាណាយើងធ្វើស្អាតចឹងទៅអូវាភ្លាមភ្លាមធ្វើហ្មងក្របធ្វើសតបស្អាតណាស់ហើយកពូលអីគេយកដើមជែកដើមល្ហុងដើមអីធ្វើហ្នឹងចា៎ហើយអស្ចារណាស់បើយើងឃើញហីមិនមែនថាពីដើមហ្នឹងវាសម្បើមជាងយើងឥឡូវទេប៉ុន្តែគេរក្សាបាទគេរក្សាឥឡូវមានមានចាក់ជែកណាអត់បើប៉ុនប៉ុន្តែជនបទចង់កាត់មាត់ញោកអាចមានបាទអាចមានប៉ុន្តែគេអត់មានប្រើក្បាច់អីច្បុកច្បល់ទេចាស់ចាស់នៅតែប្រើក្បាច់ជីវ័ននិងភីទេសនៅលើក្បាច់ចាក់ជែកហ្នឹងឯងអញ្ចឹងលោកគ្រូមានប្រសាសន៍នេះគឺលោកគ្រូចង់មានន័យថាប្រសិនបើបងប្អូនយើងបានដឹងច្បាស់យើងគួរតែចាប់ដើមឬថាកែប្រែបន្តិចម្ដងទៅជាទម្លាប់ទៅណាចាយើងជិះរឿងការខុសឆ្គងតែមួយទៀតដោយលោកគ្រូបានលើកឡើងបាញ់មិញថាវាទៅជាច្បុកច្បល់ប៉ុន្តែចំណុចមួយទៀតដែលនេះខ្ញុំចាប់អារម្មណ៍នៅលោកគ្រូបានលើកពីខាងដើមថាបងប្អូនយើងនៅតាមផ្ទះណាចាគាត់ដូចថាគាត់ចេះតែភីទេគាត់ធ្វើតែភីទេតែចំណុចនេះខ្ញុំចូលរួមការប្រសាគាត់វិញបើថាចេះអីជំរាបគេថាប៉ុណ្្នឹងទៅអញ្ចឹងវាអរជាងមែនទេគ្រូជារឿងការមិនចេះហើយយើងទៅធ្វើក្បាច់ទៅតាមអ្វីដែលលោកអ្នកដូចថាយើងប្រើពាក្យងាយស្ដាប់ថាគាត់កំងខ្ញុំក៏ទៅសើពួកគាត់ដូចព្រះឡាដែរទៅសើពួកគាត់ណាហើយដោយសារកាលជំនាន់នោះមានចាស់ចាស់កូនចៅឪពុកខ្ញុំយាយយាយតាតាក៏នៅឥឡូវអស់ហើយឥឡូវអស់ហើយខ្ញុំគិតថាកូនកូនអស់នឹងក៏គេមិនលះបង់អាគំនិតស្អីក៏ដែរឲ្យតែមានពូជឲ្យតែមានពូជពីថាមិនលះបង់គំនិតនឹងទេបាទហើយអ្នកខ្លះអត់ចេះអីប្រកាសពជាគាត់ចេះតែរត់តាមអតិថិជនណាចាយើងគួរតែរកស្អីឲ្យប្រកាសសម្រាប់ផ្ទះយើងបាទខ្ញុំក៏ធ្លាប់មានជនជាតិបរទេសគេមកបងយើងឲ្យតែយើងធ្វើជាមេការមួយនៅក្នុងរូងសិល្បៈមួយហើយគេឲ្យតែតម្លៃខ្ញុំក្នុងមួយសប្តាហ៍គេសុំខ្ញុំតែ2ថ្ងៃឬ3ថ្ងៃទេឲ្យខ្ញុំប្រមូលកូនជាងចម្លាក់នឹងឲ្យគេបានប្រហែល10 20នាក់គេឲ្យតម្លៃយើងខ្ពស់ហើយយើងប្រមូលកូនជាងបានរឿងកូនជាងគេឲ្យតម្លៃយ៉ាងម៉េចរឿងរបស់គេប៉ុន្តែគេទិញទឹកចិត្តយើងមួយដល់ពេលចុងក្រោយសាប់គេយកកាត់ត្លុកមកណាគេយកកាត់ត្លុកមកពីម៉ាឡេយកពីឥណ្ឌូនេស៊ីពីប្រ៊ុយណេពីអីយកមកបាទឲ្យខ្ញុំរកកូនជាង20នាក់អីចឹងដើម្បីឆ្នាក់ឆ្លាក់ស្នាដៃអស់ហ្នឹងឆ្លាក់ស្នាដៃរបស់ប្រ៊ុយណេរបស់ម៉ាឡេឥណ្ឌូនេស៊ីអីចឹងណាឲ្យខ្មែរយើងឆ្លាក់ខ្ញុំថាខ្ញុំមិនមែនថាខ្ញុំមានបានអីរហូតដល់ឋានៈខ្ញុំមិនចង់បានលុយទេប៉ុន្តែខ្ញុំខ្លាចទម្លាប់របស់កូនខ្មែរឆ្លាក់របស់គេយូរយូរទៅវាភ្លេចតែរបស់របស់យើងដល់ពេលចេះហើយឆ្លាក់របស់ខ្លួនឯង
វាបាត់បង់អាសារជាតិរបស់យើងឯងបាទឧទាហរណ៍ដូចជាសិល្បៈនឹងវាមានទេពកោសលពីធម្មជាតិមកនឹងវាមានអតសញ្ញាណរបស់ជាតិដល់អតសញ្ញាណរបស់ជាតិនឹងយ៉ាងម៉េចអតសញ្ញាណរបស់ជាតិនឹងយ៉ាងម៉េចផ្ទាំងគំនូរមួយយើងអត់ដឹងថាអ្នកណាគូសោះបាទគ្រាន់តែយើងក៏លើកឃើញភ្លាមយើងថាមិនមែនខ្មែរគូទោះអ្នកឯងនឹងគូអប្សរាក៏ដោយគូអង្គរវត្តក៏ដោយអានេះសម្រាប់ខ្ញុំទេខ្ញុំមើលទៅដឹងថាប្រហែលជាចិនប្រហែលជាជប៉ុនប្រហែលជាវៀតណាមគូអង្គរវត្តហ្នឹងណាมันអាចថាខ្មែរបានទេមកពីអីមកពីអតសញ្ញាណរបស់ជាតិមួយមួយហ្នឹងស៊ីជម្រៅណាស់វាមិនអាចថាអេអ្នកឯងចិនមកគូអង្គរវត្តឲ្យដូចខ្មែរអត់ទាំងពណ៌បាទទាំងទម្រង់ទាំងអីទាំងអស់ខុសបាទហើយជប៉ុនមកគូស្អាតប៉ុណ្ណាក៏ស្អាតរបៀបជប៉ុនដែរបាទដឹងថាជប៉ុនគូស្អាតអស់ចាមិនឲ្យថាខ្មែរគូខ្ញុំដឹងថាមិនមែនខ្មែរបាទវាមានតាំងពីពណ៌សំទុះទៅរៀនខ្ញុំកាលខ្ញុំរៀនមានលោកគ្រូខ្ញុំគាត់បង្រៀនអញ្ចឹងមែនគ្រូថានេះពណ៌បារាំងកូនឯងដាក់ពណ៌អញ្ចឹងទៅមើលមកផ្លែតអញ្ចឹងតែអាហ្នឹងគេហៅពណ៌បារាំងអូអានេះពណ៌វៀតណាមកូនឯងគូនឹងចូលពណ៌វៀតណាមហើយប្រាប់គាត់ថាពណ៌មិនទៅពណ៌ខ្មែរកូនឯងមើលពណ៌ខ្មែរចង់ដឹងកូនឯងក៏មើលឯកសារណាកូនឯងគូពីក្នុងចិត្តខ្លួនឯងឃើញកូនឯងកូនខ្មែរហើយបាទហើយចាំគូហើយចាំលោកគ្រូឲ្យបន្ទុកវិញបាទថាកូនឯងនឹងចំជាខ្មែរនៅប៉ុន្តែលោកគ្រូដូចប៉កែប៉កែគាត់សល់ពីសម័យប៉ុលពតមកហ្នឹងគាត់ស្លាប់អស់បាត់ហើយដូចជំនាន់ឪពុកខ្ញុំអីហ្នឹងនៅសល់តែ2-3នាក់ប៉ុណ្ណឹងហើយឪពុកខ្ញុំគាត់ខូចប្រជញ្ញ89 89ឆ្នាំបាទ89ឆ្នាំមួយឆ្នាំណាដែរគាត់ខូច2010អូចាំឥឡូវដែរបាទ2010យើងនេះហ្នឹងយើងនិយាយតែពីគំនូរផងឆ្លាក់ក៏ខុសគ្នាដែរចាបាទអញ្ចឹងបានថាការងារទាំងអស់នេះតោះតែយើងសិក្សាបានច្បាស់នោះណាលោកគ្រូបានលើកឡើងពីខាងដើមថាឥឡូវហ្នឹងហាក់ដូចជាបងប្អូនយើងគាត់មើលថារឿងមានការផន់ច្រឡំតិចតួចហើយយើងលើកបែបនេះក៏សូមអធិស្ឋានដែរថាអញ្ចឹងប្រសិនបើយើងចេះតែនាំគ្នាដោយថាប្តីផ្ដួលឬមួយក៏យើងចេះថាបដាអារម្មណ៍ដោយថាទៅតាមអ្វីដែលចង់បានតាមចិត្តខ្លួនឯងថ្ងៃតិចថ្ងៃតិចខ្លាចវាចេះតែប្រះចាអញ្ចឹងយើងត្រូវគិតគូរទាំងអស់គ្នាឡើងវិញទៅឆ្ងាយទៅពិបាកហៅមកវិញចាបានគូខ្ញុំចាំចាប់អារម្មណ៍ចំណុចមួយឥឡូវនេះខ្ញុំឃើញថាអញ្ចឹងនៅពេលដែលមានក្នុងក្រុមគ្រួសារណាមួយបានទទួលមរណភាពទៅណាហើយពេលធ្វើពិធីបុណ្យសពពេលហ្នឹងគឺយើងដឹងថាពិធីបុណ្យសពយើងលើកតែពីរោងហ្នឹងមែនទេរោងគឺយើងត្រូវមានសរខ្មៅហីចាហ្នឹងគឺថ្ងៃដែលទទួលមរណភាពព្រោះដល់តែ7ថ្ងៃយើងក៏នៅតែមានសរខ្មៅដែរអញ្ចឹងរោងមែនទេលោកគ្រូចាប៉ុន្តែឥឡូវយើងចេះតែឃើញថាពេលខ្លះទៅគាត់ដាក់លាយពណ៌ចម្រុះចាយើងមិនដឹងថានេះគឺជារោងបុណ្យសពឬមួយក៏ជាបុណ្យបច្ច័យ4ឬមួយក៏បុណ្យកាឬមួយក៏ពិធីអ្វីផ្សេងផ្សេងវាជាលោកច្រឡំទីដែរចំណុចហ្នឹងយើងគួរសិក្សាហើយមួយវិញទៀតពេលខ្លះទៅពិធីបុណ្យ7ថ្ងៃដូចជាមានគេថាចាក់រំរែងឲ្យនាំគ្នាពិសាដូចជាស្រវឹងអីអញ្ចឹងចំណុចនេះយើងបើសិនជាថាអាចបានសូមអធិស្ឋានយើងគួរតែកែប្រែណោះបាទដូចជាមិនខុសឆ្គងអីទេយើងខានមួយថ្ងៃចាបាទថាមួយថ្ងៃនឹងថ្ងៃស្លាប់ថាយើងខានបានទេចុះថ្ងៃ7ថ្ងៃនឹងក៏ខានទៅទៀតទៅថ្ងៃ100ថ្ងៃនឹងក៏ខានទៅទៀតទៅបើមិនបានទៅធ្វើបុណ្យនៅវត្តរាល់សិលទេមកជីវិតមាន3ថ្ងៃនឹង
ក៏គួរតែប្រពៃបានចប់សពគ្រប់បានអរគុណលោកគ្រូហើយថ្ងៃនេះមានឱកាសណាប៉ុន្តែឥឡូវអញ្ចឹងលោកគ្រូថ្ងៃនេះដែលហេតុថានេះខ្ញុំមកដល់លោកគ្រូកំពុងតែមកមានយកឲ្យបងប្អូនខាងជាងនោះក៏ញោមដៃនៅដែរឲ្យឃើញបងប្អូនដែរគ្នានៅក្មេងៗមិនដែរឃើញទៅដូចជាស្រឡាញ់ការងារដឹងណាចាអញ្ចឹងសូមចូលរួមអបអរជាមួយបងអូនហើយសង្ឃឹមថាបងអូននឹងទទួលបានអនាគតល្អល្អព្រោះថាប្រសិនបើមិនមានមនុស្សចាស់ក៏ក្មេងៗមិនមានដែរបានចាឥឡូវនេះខ្ញុំសូមអនុញ្ញាតមើលសួរលោកគ្រូអញ្ចឹងនេះមាសមិនអញ្ចឹងលោកគ្រូណាចាហួយលឺតែមាសអញ្ចឹងចេះតែឯលោកស្អាតដល់ហើយលោកគ្រូនេះកងដៃនេះប៉ាជាដៃគាត់តូចណាស់ហេបាទគាត់ស្គមដៃស្គមជាងដៃផ្លាអូបណ្ដៃខ្ញុំតតពីលោកគ្រូអើយចាតតពីនេះមិនមែនយើងសោកទៅអញ្ចឹងទេអានេះយើងមានតិចបាទពេលដែលយើងពាក់យើងមានតិចវាបើកចំហចេះអញ្ចឹងបានគេធ្វើតូចបានហើយបើសិនជាយើងធ្វើសម្រាប់សោកយើងធ្វើឲ្យលុងធម្មតាកងសោកតតកាលណាយើងសោកចេះតតយើងវាស់នៅណេះចាបាទបាទនេះយើងធ្វើតិចយើងវាស់នៅណេះអូបាទអញ្ចឹងលោកគ្រូចាំចុះអាប់ទៅខាងក្នុងហ្នឹងក៏មានដែរបាទមាសទាំងអស់អូអញ្ចឹងមុននឹងយើងធ្វើយើងត្រូវយកមាសមកដាក់ប្រទះបាទបាទអានេះយើងរបៀបធ្វើកងហ្នឹងមាន2-3ប្រភេទតអានេះយើងហែកកងនេះអញ្ចឹងយើងផ្គុំចាមួយទៀតកងវៀតអត់អញ្ចឹងទេគេរៀបតម្លើងហើយចម្លើងចេញជាកងហើយបានគេឆ្លាក់បាទបាទអញ្ចឹងកងនេះយើងចាប់ព្រោះពីចំណុចណាមុនលោកគ្រូបើនិយាយពីការងារពីដំបូងមាសហ្នឹងយើងកិនវាឲ្យតប៉ែតឲ្យវាជាប្រទេសបើយើងយកឡើងមកជារៀងកងអញ្ចឹងប៉ុន្តែការងារឆ្លាក់គឺថារាល់កងក្បាលនេះគឺថាគេឆ្លាក់ក្បាលមុនបាទឆ្លាក់ក្បាលនេះមុនដើម្បីយកក្បាលហ្នឹងទៅផ្គុំឲ្យដឹងទំហំក្បាលហ្នឹងប្រពន្ធណាហើយបានគេធ្វើខ្លួនតាមក្រោយនេះគ្រាន់តែជាការងារទេនៅមិនទាន់ផ្គុំទេដល់ពេលផ្គុំគេកាត់ក្បាលនេះកាត់ក្បាលហ្នឹងយកទៅផ្គុំឲ្យដឹងថាក្បាលហ្នឹងប៉ុណ្ណាបានគេតម្រូវតួកងហ្នឹងតាមក្រោយពីព្រោះក្បាលហ្នឹងវាត្រូវក្តោបកងចេះបាទកាលណាមិនធ្វើក្បាលមុនយើងអត់មានអីក្តោបសាច់កងអញ្ចឹងចំពោះតួកងនេះក្បាច់អីគេលោកគ្រូនេះសកាទេយើងធ្វើសកាទេហើយនៅក្នុងសកាហ្នឹងក៏មានបច្ចេកទេសដែលយើងត្រូវធ្វើហេតុអីបានជាយើងត្រូវធ្វើនេះយើងមានកន់អញ្ចឹងហើយយើងមានកាត់ទៅទៀតអ្នកខ្លះគេថាមិនមានកន់ឲ្យធំធំទៅអីទៅឬក៏ឲ្យញឹកជាងនឹងទៅវាមានលក្ខខណ្ឌរបស់វាមានលក្ខខណ្ឌថាបើសិនជាយើងថាធ្វើនឹងយើងអត់បានគិតយើងចេះតែកន់ទៅកងនឹងថ្ងៃក្រោយវាឆាប់បាក់អាព្រោះអាកន់នេះវាមានស្នាមដូចយើងស្នាមបាក់អញ្ចឹងបាទហើយយើងធ្វើនឹងយើងគិតណាអញ្ចឹងយើងត្រូវធ្វើឆ្នោតវាកដាលនេះដើម្បីទប់អាកន់នឹងដើម្បីទប់អាកន់នឹងកុំឲ្យវាមានស្នាមបាក់ហើយសកាក៏អញ្ចឹងដែរបើសិនជាយើងអត់ធ្វើរបស់នេះថ្នមអត់បើមិនយើងមិនថ្នមដៃទេធ្លុះធ្លាយពិបាកអាពិបាកនឹងផ្សាពីក្នុងមកណាបាទបាទអញ្ចឹងនេះកងនេះមកគូឬមួយក៏យើងយកកងនេះតែមួយទេយើងគុំចូលគ្នាអញ្ចឹងបានន័យថាខាងលើនេះមកចំហៀងមកចំហៀងបាទមកចំហៀងអូយើងស្រួលស្ដាប់និយាយថាពុះជា2បាទពុះជា2គុំចូលគ្នាហើយបានគេគុំចូលបាទគុំចូលគ្នាបានយើងមានពុំមួយសោកចូលទៅដើម្បីពេលដែលយើងកាត់ណាពេលដែលយើងកាត់យើងកាត់វាចេញយើងមានពុំវាមួយគោះវាឲ្យមូលកងនេះបើធ្វើมันអាចពីបេអ្នកបានទេมันអាចតម្លើងហើយចូលឲ្យអ្នកផ្សេងឆ្លាក់ទេគឺថាធ្វើម្នាក់ណាគឺអ្នកនឹងអ្នកធ្វើពីព្រោះឲ្យដឹងកម្រាស់ឲ្យដឹងទម្ងន់ដៃឆ្លាក់ទៅឲ្យវាស៊ីនឹងកម្រាស់បើសិនជាយើងអត់ដឹងស្រាប់ថាកំពុងឲ្យឆ្លាក់យើងងើបទៅតើនេះជួយឆ្លាក់តបន្តិចអត់បាននេះអ្នកក្រោយមកអត់ដឹងប៉ាំងធ្លុះបាទប៉ាំងធ្លុះអញ្ចឹងយើងអ្នកធ្វើនឹងយើងដឹងកម្រាស់វាប្រហែលស៊ីយើងធ្វើទៅយើងដឹងទម្ងន់ដៃយើងធ្វើទៅអត់មានបញ្ហាអូ
ហើយបានគេយកមកគុំបាទយកមកគុំគោះតម្រងអីត្រឹមទៅគុំគុំដបងគឺគុំក្បាលនេះសិនបាទគុំក្បាលនឹងឲ្យស៊ីគ្នាហើយសុបួលបានគិតតាមក្រោយទៀតរឿងតួប្រុងប្រយ័ត្នណាស់ហើយសំខាន់បំផុតលើអតិថិជនជួនកាលគាត់ថាជាងគាត់ស្រឡាញ់ជាងធ្វើប្រមាណតលឹងក៏ធ្វើទៅឲ្យតែស្អាតអាហ្នឹងជាងយើងធ្វើអស់ប្រមាណតលឹងយើងធ្វើតាមរបៀបយើងបានស្អាតជាងនេះចង់និយាយថាក្រាស់សាច់ក្រាស់កាលណាសាច់ក្រាស់យើងគាស់ក្បាច់គាស់អីមកបាទវាណែតហើយតើកាលណាអ្នកទិញអ្នកអតិថិជនគេថាធ្វើមិនកុំឲ្យធ្ងន់ពេកចង់បានតែមួយតលឹងកន្លះទេអីចឹងទេយើងពិបាកយើងពិបាកធ្វើឲ្យអស់ពីចិត្តណាបាទបាទចឹងនេះតងន់ម៉ានលោកគ្រូតងន់នេះម្ចាស់គេកំងមកតលឹងកលាស់ប៉ុន្តែអាចថាមិនមែនមកតលឹងកលាស់ឯងចិត្តពីតលឹងចឹងបាទចឹងមានន័យថាប្រសិនបើលោកនេះគាត់ចង់បានកងដៃគាត់ហ្នឹងតងន់មកតលឹងកលាស់គាត់ទៅយកមានឲ្យលើសមកតលឹងកលាស់បាទបាទចុងកាលមាសជាងមាសខ្ញុំតាងចូលទៅតាងចូលទៅដើម្បីយើងសគួរសម្រាប់យើងកាត់យើងអីអីចឹងទៅឲ្យនៅសល់តងន់របស់គេបាទចំកាលទៅម្ចាស់គេក៏គេមានច្រើនអញ្ចឹងទៅគេយកមកជាងធ្វើទៅអស់ប្រហែលសល់ប្រហែលចាំជូនខ្ញុំវិញទៅក៏អត់អីដែរបាទអញ្ចឹងអញ្ចឹងពិសេសណាអូយចាប់អារម្មណ៍កងនេះចាដូច្នេះលោកអ្នកត្រូវការអីកំងលោកគ្រូខ្ញុំយកពីតលឹងដាក់កងដៃមានមួយតាមការពិតជំនាញតាមត្រង់កងគេហៅកងក្បាលខាបទេប៉ុន្តែយើងចេះតែនិយមឲ្យតែឃើញរបៀបហ្នឹងហៅកងនេះចេះតែថានេះនេះទៅមែនតែនខ្មែរយើងឲ្យតែនេះតបបើកវែចេះបាទនៀកតលតបើកវែកចេះបាទនៀកចាហើយយើងតែក្តោបអញ្ចឹងគេហៅខាបបាទហើយយើងឃើញនៀកនៅនឹងពេលរៀបនឹងបើកវែកហ្នឹងមាននៅកនៀកហ្នឹងមានក្តោបមានខំមានរូបខំហ្នឹងអាហ្នឹងខាបឯងមកកបាទមកកមកពីពាក្យថាមករាលេខ1បាទលេខ1ប៉ុន្តែមិនដឹងថាជាសភ័ណភាពសិល្បៈក៏មិនដឹងអីមិនដឹងណាបើសិនជាមិនដាក់កលែងមកកនឹងនៅនឹងកនេះនឹងទេមើលទៅនេះនឹងដូចអត់សូវសង្ហាបាទពីបុរាណមកឃើញអញ្ចឹងនៅកោវត្តនៅណានៃវត្តភ្នំយើងនេះចឡងពីកោមកឆ្លាក់អញ្ចឹងបាទគ្រូឯងឥឡូវនេះខ្ញុំសូមអនុញ្ញាតជួសសួរទៀតតាមពិតចង់ដឹងរឿងបញ្ហាកងនឹងច្រើនណាស់ព្រោះថាអញ្ចឹងស្រឡាញ់គាត់ដល់ស្រឡាញ់មកហើយកងនឹងលោកគ្រូសើចនឹងប្រហែលចង់មានរឿងថាផលាហើយឃើញមានស្រឡាញ់អញ្ចឹងមែនណាប៉ុន្តែលោកគ្រូអញ្ចឹងកងយើងអាចធ្វើក្បាច់បានច្រើនបាទបាទអេតែតួនឹងគឺថាយើងត្រូវតែដាក់នេះហើយដាក់សកាបើមានកងផ្សេងទៀតដូចជាកងវៀតកងអីអាហ្នឹងយើងឆ្លាក់ក្បាច់ខុសពីនេះចា៎មានដូចជាកងគេប្រើអីកំពុំឈូកហ្នឹងលោកគ្រូបាទកងកំពុំឈូកកងកំពុំឈូកអាហ្នឹងក្បាច់ផ្សេងពីនេះបាទគេទុកសាច់លាតអីភ្លឺខ្លះអីខ្លះអើលោកគ្រូជួយការពិតមួយមើលចំពោះកងតើយើងត្រូវប្រើក្បាច់អីដែលត្រឹមត្រូវជាងគេក្បាច់មានតែប្រើក្បាច់ភីទេសនឹងឯងក្បាច់របៀបហ្នឹងដែលវាអត់មានតាក់មានអីកងដៃពាក់ហ្នឹងយើងបាទបាទបាទញីទេសតែបើភីវញីវក៏ឆ្លាក់បានប៉ុន្តែអត់គ្រាន់ថាអត់សូវមានសម្រស់ទេបាទវាតែសៃវល់វល់ផ្កាផ្កាហើយខ្ញុំធ្លាប់ទៅជួបនឹងសិល្បៈប្រ៊ីណេអីនៅជប៉ុនជួបគ្នាអីគេអត់មានក្បាច់ដូចយើងច្រើនទេគេឆ្លាក់ក្បាច់តិចទេដែលយើងនិយាយថាក្បាច់ភីវហ្នឹងរបៀបដូចយើងប្រ៊ីណេគេឆ្លាក់អញ្ចឹងគេធ្វើតងអីទាំងទៅមានក្បាលឈូកមួយតងវាចុះវាឡើងមានក្បាលឈូកមួយផ្កាមួយតងអញ្ចឹងហ្នឹងគេមិនសបសូវសបោក្បាច់ដូចយើងចុះទៅនេះក្បាច់អីលោកគ្រូនេះក៏ក្បាច់ភីទេសដែរប៉ុន្តែឆ្លាក់អត់ទាន់ហើយទេទឹកបានតែ 70% ឯងបងនេះខ្ញុំមើលអត់ទាន់យល់ទេលោកគ្រូអានស្អីគេណអាហ្នឹងចកំភ្លុក
បាទយើងធ្វើចកំភ្លុកនេះនេះយើងយកយើងដល់ពេលហើយហ្នឹងយើងដាក់មកចូលស្រោបខាងនេះអូបានទេថាសម្រាប់ស្រោបភ្លុកបាទស្រោបភ្លុកម្ចាស់គេយកមកហ្នឹងគាត់គេកំណត់ថ្ងៃណាដែលគេត្រូវយកណាពេលវេលាដែលគេត្រូវយកហ្នឹងយើងក៏ធ្វើតាមគេទៅប៉ុន្តែចំពោះការកំងក្បាច់ហ្នឹងគាត់មកគាត់កំងក្បាច់ឬមួយក៏លោកគ្រូជំនាញជូនគាត់ថានេះប្រសិនបើយើងយកមកស្រោបជាមួយនឹងភ្លុកអីអញ្ចឹងយើងត្រូវប្រើក្បាច់នេះក្បាច់នេះអ្នកដែលគេស្រោបភ្លុកហ្នឹងណាគេអត់ដឹងថាយើងដាក់ក្បាច់អីទេគេគ្រាន់តែឲ្យយើងធ្វើម៉េចដាក់ក្បាច់ឲ្យស្អាតប៉ុន្តែគេមានសំណូមពរដែរជួនកាលគេចង់ថាគេចង់បានផ្កាឈូកបាទផ្កាឈូក5តងឬក៏3តងនៅចំកណ្ដាលហ្នឹងទៅយើងគ្រាន់តែឆ្នៃផ្កាឈូកឲ្យមានឲ្យគេទៅឬជួនកាលគេកំងឲ្យមានទេពនំទេពនំយើងស្គាល់ទេពនំបាទទេពនំចំកណ្ដាលហ្នឹងទៅហើយយើងខាងក្រោមហ្នឹងគង់លើផ្កាឈូកចឹងមកហើយយើងធ្វើឲ្យគេតម្រូវចិត្តទៅប៉ុណ្ណឹងគ្នាគ្រាន់តែចង់បានប៉ុណ្ណឹងឯងគ្រាន់ថាដាក់ក្បាច់អីឲ្យយ៉ាងម៉េចម៉េចអត់ពជាយើងនេះបាទហើយយើងធ្វើទឹកយើងតម្រូវតាមហ្នឹងហើយដូចជាខាងក្រោមនេះអីសិតតែមាននៃរបស់គេក្បាច់គេសក្បាច់គេសហ្នឹងមានតពុះបាទគេសផ្កាដោយផ្កាឈូកចឹងមានតពុះតិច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 ហ្នឹងយើងដកស្រង់ពីហ្នឹងមកក្បាច់ខ្មែរណាចាហើយចឹងបាទអ្នកខ្លះគេថាអានេះត្រង់ត្រង់ចឹងមិនមានតពុះថាតពុះហ្នឹងពួកយកលុយពួកយកមាសយកប្រាក់បានគេដាក់ទៅហ្នឹងហើយមិនបានដាក់ពងត្រីហ្នឹងថាពងត្រីហ្នឹងពងមិនចេះអស់រួចគ្មានអីពងអីច្រើនជាងពងត្រីទេក្បាច់ក្បាច់ខ្មែរបានយកពងត្រីដាក់ឈ្មោះពងត្រីហ្នឹងមើលពងសัตว์អីលើពិភពលោកនេះច្រើនជាងពងត្រីបាទញាស់មកមានកូនរាប់លាននឹងចឹងខ្មែរយើងដាក់ឈ្មោះថាក្បាច់ពងត្រីបាទដោយសារក្បងត្រីនឹងមួយច្រើនណាស់បាទរកស៊ីទៅមិនចេះខ្វះទេសបោហោហៀកើតកាលវាគុំចឹងណាយើងដាក់ជូនគេទាំងពយលគេចឹងទៅគេក៏ព្រមព្រៀងទៅបាទចឹងបានថាណែជួបលោកអ្នកជំនាញច្បាស់លោកអញ្ចឹងទៅបានពយលចឹងទៅល្អចឹងស្រាប់តែលោកអ្នកមួយចំនួនអត់ដឹងមកដល់នេះលោកគ្រូខ្ញុំចង់បានណែនិយាយពីភ្លើងពីអីនោះស្រាប់តែយកតដាក់ខុសសឹងកលៈវិស័កខុសពេលវេលាខុសនៅរបស់ដែលត្រូវដាក់គឺមិនត្រឹមត្រូវទេដល់មកជួបជាមួយអ្នកជំនាញមកដល់ប្រឹក្សាលោកគ្រូឲ្យឥឡូវខ្ញុំចង់ធ្វើនេះធ្វើនោះហោដូចជាដាក់អីហោជាផ្ទះឬក៏អីអីអញ្ចឹងណាគួរប្រើអីហុចពេលខ្លះលោកគ្រូនេះខ្ញុំដើរទៅតាមបណ្ដាខេត្តឬមួយតាមទីនិគមជនបទមួយចំនួនណាស្រាប់ឃើញលំនៅឋានខ្លះមានបោះស្បុកនៅពីលើចំណុចហ្នឹងមិនដែលបោះស្បុកហ្នឹងមិនអាចយកទៅដាក់នៅកន្លែងយើងស្នាក់នៅជាប្រចាំបានទេពាក្យថាបោះស្បុកហ្នឹងលោកអ្នកបាននឹងកំពុងទស្សនាកម្មវិធីគំនិតច្នៃបង្កើតរបស់ទូរទស្សន៍ BTV ពាក់ព័ន្ធនឹងការងារចម្លាក់លោហៈដែលរៀបរាប់ដោយលោកស៊ុំស៊ីនឿមលោកជាប្រធានបណ្ណាល័យសាលាមធ្យមវិចិត្រសិល្បៈនិងជាសាស្ត្រាចារ្យបង្រៀនផ្នែកសិល្បៈចម្លាក់ប្រាក់ចំពោះការងារនេះនៅមិនទាន់ចប់នៅឡើយទេដូច្នេះយើងខ្ញុំសូមផ្សាយជូនលោកអ្នកទស្សនាបន្តទៀតនៅសប្តាហ៍ក្រោយនាថ្ងៃសៅរ៍វេលាម៉ោង10ព្រឹកនិងថ្ងៃអាទិត្យវេលាម៉ោង11ថ្ងៃត្រង់សូមលោកអ្នករងចាំទស្សនាដោយមេត្រីភាពសូមអរគុណ។